ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញអំពីការ scan virus ចេញពី USB drive របស់យើងដែលយើងប្រើជាប្រចាំជាមួយនឹងកម្មវិធីការពារមេរោគ Bitdefender ជាឧទាហរណ៍ខ្ញុំមានផ្លាស់មួយដែលមានផ្ទុកទិន្នន័យហើយតែងតែឧស្សាហ៍ដោត copy នៅទិន្នន័យពីកុំព្យូទ័រផ្សេងចូលទៅក្នុងផ្លាស់ហ្នឹងឬក៏ចេញពីផ្លាស់ហ្នឹងនិយាយទៅយើងប្រើផ្លាស់ហ្នឹងជាប្រចាំជាមួយនឹងកុំព្យូទ័រផ្សេងនៅពេលដែលយើងយកផ្លាស់ហ្នឹងមកដោតជាមួយនឹងកុំព្យូទ័ររបស់យើងវានឹងមានហានិភ័យឆ្លងនៅមេរោគផ្សេងជាតាម file ឬក៏ពាង copy ចូលទៅកុំព្យូទ័រដែលមានផ្ទុកនៅ virus ហ្នឹងចឹងហើយជាមួយនឹងកម្មវិធី Bitdefender តើវាអាច scan បានកម្រិតណាឥឡូវខ្ញុំនឹងធ្វើការ plug in ជាមួយនឹង USB drive របស់ខ្ញុំបន្ទាប់ពីយើង plug in វានឹង load ចេញ new detect Bitdefender វានឹងចាប់ធ្វើការ scan a new detect was detect Bitdefender will scan it in background ចឹងយើងអាចចុចមើលកន្លែង more detail នេះបានដើម្បីមើល process របស់វាក្នុងការ scan ចឹងវានឹងចាប់ក្នុងការ scan វានឹងបង្ហាញអំពីdevice scanning complete now successful ឬក៏យើងអាចចូលទៅមើលបន្ថែមនៅត្រង់ចំណុចនេះបើសិនជាវាមានពាក្យថា scanning ចឹងវាអាចត្រូវការរយៈពេលយូរក្នុងការ scan មួយទៀតបន្ទាប់ពីយើងធ្វើការ plug in បើយើងចង់ប្រកាសជាក់ស្ដែងប្រកាសកាន់តែច្បាស់ថាវា scan បានពេញលេញចឹងយើងចូលទៅកាន់ USB drive របស់យើងបាទយើងចូលមកកាន់ USB drive ហើយយើងអាចធ្វើការ right click លើ USB drive ហ្នឹងហើយយកពាក្យថា Bitdefender scan with វានឹងធ្វើការ process ក្នុងការ scan ទាក់ទងនឹង file ផ្សេងៗនៅលើ USB drive ហ្នឹងបាទចេញបែបហ្នឹងគឺវាមិនមានបញ្ហាមេរោគនៅក្នុង USB drive របស់យើងត្រូវបានស្វែងរកឃើញនោះទេអញ្ចឹងវាមានសុវត្ថិភាពខ្ពស់ក្នុងការយក USB ផ្សេងយកមកដល់ plug in copy ទិន្នន័យនៅលើកុំព្យូទ័ររបស់យើងដែលយើងមិនបានដឹងប្រភពច្បាស់លាស់ឬក៏កុំព្យូទ័រដែលយើងបានយក USB ទៅប្រើប្រាស់ហ្នឹងយើងមិនដឹងច្បាស់លាស់ថាវាមាន virus ឬក៏យ៉ាងណានេះគឺជាអត្ថប្រយោជន៍មួយរបស់កម្មវិធី Bitdefender ដែលអ្នកទាំងអស់គ្នាគួរតែមានក្នុងការ scan នៅ USB drive ឬក៏ការពារនៅកុំព្យូទ័ររបស់យើងពីការវាយប្រហាររបស់មេរោគផ្សេងៗបានអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ